លេខ2ត្រឹមត្រូវអូឲ្យនឹងគួលងវាយគួតែគប់នេះអីគប់នេះអីលេខប្រមាណចូលម្រាយអើយអីស៊ីវិតុងឬមកកមកតុងហ៎មកតុងមែនអេលេខមើលគាត់នឹងយើងគាត់នឹងមើលដឹងឯងលេខទៅមកតុងតាអូលេខខ្មែរឬក៏លេខប្រាំលេខដូចលេខម៉ាលេខខ្មែរលេខខ្មែរលេខប្រាំតែលេខខ្មែរណាខ្ញុំកាត់ចិនពុកអត់មានលេខចិនលេខវៀតណាមលេខបារាំងលេខជប៉ុនអីទេអូសឿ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 លេខ8អត់ត្រូវទេអ៊ីឡាយទៅលេខ1បានជាលេខអឺបាយទៅ3មកលេខម៉ានលេខ3អត់ត្រូវលេខ1ទៅលេខ1ត្រង់ត្រូវ1ចាត្រង់ត្រូវត្រង់ត្រូវលេខ4 2 2 2កុំដាក់បាច់ខើញមិនដល់អោះលេខម៉ានអេវ៉ៃអេមកចាំចូលកុំឲ្យតាតាតាទៀតលេខម៉ានវត្តតាបាច់លេខម៉ាននោះអើពីដឹកម៉ាក់អុយចាំពងជុំ2ជុំជុំឈប់មកកុំណាស់អត់3តោះលេខតែមកទុងឯងមកគ្នាយើងនេះចាំក្រោយច្រើនទៅលេខតែមកទុងឯងលឿនពីខ្ទង់ឯងមើលឬពីខ្ទង់នេះខ្ទង់មករាប់ដល់3ឯងឆ្លើយអត់អត់ឆ្លើយទៅក្រោយឆ្លើយចោលសុំលេខម៉ានចូល10អត់លេខមានតែមកទុងទៅប្រាប់តែមកទុងឯងហ្នឹងអត់ច្រឡំលេខលឿនលេខ8អត់ត្រូវទេដឹងអត់ត្រូវទេណាជើងលេខ3លេខ3ត្រឹមត្រូវអូអរគុណបងលេខ3តែអត់ហ៊ានលេខ3ខ្លាចខំវ៉ាអឺអត់ត្រូវអីស៊ីលេខ4ត្រឹមត្រូវគុំគូលេខគេបតបតបគ្នារហូតណាហីគេមានលុបខ្លះណាមើលមើលកុំមកកាត់ពេកមើលគ្រូអីយ៉ាមកលេខម៉ានពីខ្ទង់តែពូអេមើលប្រមាណខ្ទង់ឃើញម៉ានឆ្លើយប៉ុណ្ណឹងឌីឃីង2 easy 06ត្រឹមត្រូវគុនពូរក6មកទៅគួយគួយគួយមកបងនឹងកាត់ថៃទី3អត់ជួលលេខម៉ានមិនគួរវ៉ាលេខ6អត់ត្រូវលេខ8អត់ត្រូវលេខ9អត់ត្រូវអញសានត្រូវអូពូប្រហាប់តិចមើលពីខ្ទង់ហើយបើមកខ្ទង់ហើយអារ៉ាប្រាប់ឯងពូបែរប្រាប់ចូលលេខនឹងមកខ្ទង់លេខស្រួលប៉ុណ្ណឹងឯងពូអត់ដឹងលេខមកខ្ទង់ហ្នឹងពូអើយមើលតាមជាក់ស្ដែងបើមកខ្ទង់លេខ5ត្រឹមត្រូវអរគុណពូពូលេខខ្មែរមកមែនពូលេខខ្មែរទាំងអស់5តលេខម៉ានអូលេខ6ដឹងបងហើយលេខ6ច្បាស់នៅច្បាស់ត្រឹមត្រូវចឹងគំពូលេខម៉ានជាមិនសូវយល់ដែរលេខ8ត្រឹមត្រូវគំពូអាលេខ8នោះលេខ5ត្រឹមត្រូវរហូតទេហ្នឹងម៉ានលេខ11ត្រឹមត្រូវអរគុណពូស្រួលយល់លុយណាបាទណាអរនេះថាស្រួលបាញ់តាតទៀតញ៉ាំអីពីខ្ទង់មែនបងហ៎ហ៎ពីខ្ទង់មែនអេប្រហែលខ្ទង់ប៉ុណ្ណឹងហើយមើលតាមជាក់ស្ដែង48អត់ត្រូវពីខ្ទង់មែនបងមើលមើលមើល2 6ពីខ្ទង់អូហ្នឹងហើយមើល
58ដល់ត្រូវ07ខ្ទង់មិនខ្ទង07ត្រឹមត្រូវលេខតែមកខ្ទង់សងទៅចេញអីណាមកមកអឺ2ខ្ទង់យើងចេះថា What the fuck 3ខ្ទង់ឯងពូង2ខ្ទង់អាអូនអឺនោះ13ផែត្រូវអឺអឺចុយបាទជួបខ្ញុំកាត់សិនពូកាត់សិនកាត់សិនអេមួយគាត់13អត់ដឹងឃើញក្រោយលេខ12ត្រឹមត្រូវអរគុណពូនេះតបបានមែនមួយ2 3តោះអត់ដឹងអូអ៊ីស៊ីតិកតុងមែនពូពីពូពូលើឃើញបានប៉ុណ្ណឹងហើយអឹម2020បានឈប់ពូជាមួយអត់ទេអូន20ម៉ានណាអ៊ីស៊ី26អត់ត្រូវ27អត់ត្រូវ22ចែកខំនៃខាន់នៃជឿទៅ23ត្រូវត្រូវមែនអុយប្រភេទអើយសាមីអូននឹងស៊ូមកអូនណានេះមកជួយយល់បាទតាទៀតអឺពីតង48អត់ហើយអូមកខិតតែមិនសាយមិនសាយមិនមិនខីសាយអូនមកដល់តែម្ដងទេ58អេមិនឆ្លើយហើយទេតែខុសខុសហើយអេនឹងឆ្លៀតមើល58អេលេងប្រាប់ពីលួមិននិយាយត្រូវអីអេដឹងខុសដឹងត្រូវក៏មកនេះស្ងៀមទុកឲ្យគេអ្នកឆ្លើយ58ត្រឹមត្រូវទៅទៅចូលផ្នែកតែមិនលេខដូចជារត់ណាអូលេខ61 61អត់ត្រូវខក61ចេះទៅហើយបានលេខ60ត្រឹមត្រូវយេកូនពូតោះ77ត្រូវកូនពូត្រូវល្អណាស់បានហើយខាងលេខហើយ41អត់ត្រូវចេះអូច្រឡំទៅណាអត់ទេអត់ទេ81ត្រឹមត្រូវ81ហើយតោះដល់ម្ដងទី1បាក់មើលអើយស្រួលស្រួលណាស់បាន94អត់ទេពូនោះណត់ណៅចត់ណត់ណៅពូអត់ទៅយកទៅបាក់បាត់94អត់ត្រូវអើពូអើយអត់តែម្ដងម្ដងឯងអូ95អត់ត្រូវ94អឹមបាន64អត់ត្រូវ94អត់ត្រូវអឺអឺ44អេតែម្ដងម្ដងឯងបើគេឆ្លើយ94មួយថ្ងៃខុសគ្រប់គ្នាទៅឆ្លើយបន្តទៀតលឿនលឿនមក44អត់ត្រូវ51អត់ត្រូវ64 49អត់ត្រូវទៀតស្អីគេណា
តិចអូពូខ្ញុំដងឯងຕົកម្លងខ្ញុំខ្ញុំអត់អស់ចិត្តទេអត់អស់ចិត្តពូមួយអត់អស់ចិត្តទេពូពេលម៉ែនពីរ95អត់ត្រូវ98អត់ទៀត84ត្រឹមត្រូវ84 84ដូចតោះទៀតតា10លេខណែចេះហើយពូយ៉ាពូត្រូវ2ត្រឹមត្រូវបានត្រូវ2ត្រូវត្រូវអូយ៉ាលេខញ៉ាញ៉ាមកតែគេនំនំអីនេះអានំកូកូម៉ូតូផែនខ្នោតអត់ត្រូវស្ករផែនខ្នោតមកលេងនំផែនខ្នោតអត់ត្រូវពូអត់ទី2គេបាក់យ៉ាពូពើបាញ់មកស្ករផែនកូផែនខ្នោតអត់ត្រូវនំស្ករខ្នោតអត់ត្រូវអត់ដឹងតូស្ករខ្នោតត្រឹមត្រូវយេ Thank you.